ងាប់ហើយនេះកែខ្ញុំប៉ុណ្ណេះខ្ញុំកាប់ដើមជ័យមកកំបិតនឹងដាច់ផង អូ មួយ ចង់មកអួតអីណាអានទឹកពីក្បាលអីមិនទាន់ជ្រុះអាចក្បាលពីនេះនេះ ឡើយខ្ញុំចង់ដឹងដើមប៉ុណ្ណេះ មកអួតអីណាបង អេបងអូនមកខ្វាច់ដាច់កប៉ិតចំរន្ទឹកដាច់ខ្លាំងខ្ពៀ ចង់ទៅសើចទេបងបាយកមើលពណ៌ឡើងចេះ អូក្មេងមិនទាន់ជ្រុះបលិចពីក្បាល ខ្ញុំចង់ដឹងដើមបងឯងឥឡូវមកឲ្យសាកខ្ញុំមើលខ្ញុំចង់ ណែ ដឹង អើក្តៅក្រហាយ ឥឡូវភ្នាល់ដាក់ស្អី ស្អីខ្ញុំដាក់ដែរចង់ជំនិតខ្ញុំដាក់ដែរ ឥឡូវភ្នាល់គ្នាបងតែ ក្មេងមិនទាន់ជ្រុះក្បីពីលើក្បាលនេះ ហេជុះបលិច អាបល័យ ឥឡូវឡប្រហែលណា ណាឥឡូវក៏ភ្នាល់ដែរបើថាដៃនឹងកាប់ដើមចេកដាច់ កាប់ដើមចេកមកកំបិតខ្ញុំកាប់ទាំងដាច់ អេយើងអត់មានខ្លាចទេអត់មានខ្លាចទេ ដាយនេះកបិតនឹងវាអេអែណាស់លោកអើយវាឡើងជ្រេះមុខដោយអាទិត្យឯងចឹងហាដាវយើង ដៃនេះមុខប្រឆេះ ទៅឪវា អត់មិនចង់សាយ ឡកំឡ ភ្នាល់ភ្នាល់ដែរ អីក្បិតហ្នឹងបើហ៊ានកាប់ខ្ញុំយកក្បាលរងក៏អត់មុតផងទេ ហេកុំយកក្បាល តើមកសា ឥឡូវតោះទៅកាប់ដើមចេក ហ្នឹងហើយ មកខ្វាច់ឲ្យដាច់តែអ្នកណាមិនដាច់អ្នកនោះគឺចាញ់ឈប់មើលគេមួយជីវិត បានចាំក៏បានដែរតប្រមាក់ ឥឡូវទៅឡា តោះកុំឲ្យចាញ់ក្មេងអូ ចង់ដឹងមកកំបិតនឹងប៉ុណ្្នឹងស្អី ឥឡូវចេះអូនឯងមិនថាទៅភ្នាល់ជាមួយនឹងដើមចេក បាទ ឥឡូវមិនបាច់ចំណាយពេលវេលាយូរហើយចម្ងាយក៏វាវែងទៅទៀតឥឡូវនេះគល់ឈើ គោ នេះ លឈើនេះក៏បានដែរ អេគួរឈើក៏បានកំបិតខ្ញុំប៉ុណ្ណាហើយនេះ តោះអូនឯងឥឡូវដាក់បែឥឡូវនិយាយបែ ឥឡូវខ្ញុំឈ្នះខ្ញុំសុំតាអាវមួយ បើទៅខ្ញុំចាញ់ខ្ញុំសុកចិត្តធ្វើស្រែឲ្យមកឯងមួយឆ្នាំ រួចឈ្នះខ្ញុំយកអាវខ្ញុំមួយខោ ខ្ញុំសុំខោខ្ញុំយកខោ ហើយអូននេះយកអាវ ខ្ញុំយកអាវ អូបាយកុំទៅខ្លាចអាក្មេងទៅកើតមក ចង់ដឹងថាដាវបងឯងនឹងមានអត្តភាពប៉ុណ្ណា បងយើងដាំមក ដាំមកដល់ដកខ្វាច់បាត់បាត់បាត់ យើងធំជាងយើងចង់ដឹង តោះឥឡូវចាប់ផ្ដើមអាទិត្យឯងមុនណាក្មេងទៅកើតហ្នឹងអូ ឃើញកំបិតខ្ញុំហ៎ អាក្មេងមិនទាន់ជ្រុះបល័យពីម្ដី ឥឡូវខ្ញុំចង់ដឹងកំបិតបងឯងម្ដង អាអូមិនវាកាត់ដាច់ទេ ងាប់ហើយគឺអន់ណាស់អន់ណាស់ ទៀតខោ នៅឲ្យស្ងៀមនៅឲ្យស្ងៀមអានេះជ្រុះបល័យពីម្ដេងទៅខាងនេះ ហេពីក្បាល អាពីក្បាល គីឡូខានធ្វើស្រែ ឥឡូវដល់ទេនិយាយ គាត់ណាអ្នកនៅក្រោមខ្យល់គណៈកាន់ហ្នឹងគណៈចំហាយដាច់កគោពិតពី3ហើយ ដល់លើឡើងទៅវា ចាំតែមើលមកណា ណែប្អូនឯងធ្វើស្រែខ្ញុំមិនបានទេរាប់ម៉ឺនហិកតាទៅឲ្យឆ្ងាយ មើលដៃគាត់ អើយលោក ប៉ុណ្ណឹងទៅកាប់អីដាច់ព្រោះកំបិតប៉ុណ្ណេះ តែប៉ុណ្ណឹងអាយអាយអេប្រមាក់ខោ ហើយមិនដែរកំបិតបីបងស្រីអីមិនដែរ ធ្វើលេងហ្នឹង អេយើងធ្វើលេងគិតទៅអាយខ្ញុំខោកំបិតប៉ុណ្ណឹងកាប់អីដាច់ បាត់ផ្លែទៅណា អូយមិនចឹងបង អេខ្ញុំកាប់ទៅ កាប់មិនផ្លែដូចស្លាបមាន់ហ្នឹងសេកអូនផ្លែទៅ មិន ណា ចឹងឲ្យវា នៅកាន់កាន់អានេះ អូវាជ្រុះចូលតែក្នុងហ្នឹងឯងមើលមើល ឥឡូវទៅយកអាយយកខោអីចាញ់យើងហើយ អីក៏ដាវអីសាកសិតទេ ចាញ់ខ្ញុំចាញ់ខ្ញុំណា ដល់អាយ អើចាយកទៅ ឥឡូវខោ ចាប្អូនហ្នឹងអត់ឲ្យដកមកកែពូ ដល់មុន ឯងមានស្លៀកខោខ្លីមក អូយកែពូពេញពូមក ចាញ់ខ្ញុំហើយ អូយចេខ្ញុំឲ្យខ្ញុំឲ្យតែឥឡូវយកអាវខ្ញុំតែយកមិនបាច់យកខោខ្ញុំទេយក មិន ចាញ់ ទាំងអាយទាំងខោឥឡូវចាញ់ខ្ញុំ យកអាវខ្ញុំមួយហើយយកសម្ពុតប្រពន្ធខ្ញុំមួយ អ យកកសែងមកស្លៀកកម្មាជោកុំអាឥឡូវចេះទៅហើយយកសពុតពុនខ្ញុំវិញ េខុសសន្យា ខ្ញុំវាអៀនពេកពុនខ្ញុំសូវអៀន យីយកប្រពន្ធមកចេះ យកស្កែភូពេញភូបាទដោយទាំងស្អីមកអស់ឡើយអើយចុកកម្មរងកម្ម ដាវស្អីដាវប៉ុនស្លាប់មុនហ្នឹងថ្ងៃក្រោយកុំអួតនេះកំបិតខ្ញុំនេះកំបិត រៀង អួតដាវប៉ុនស្លាប់មុន រៀង ដល់បើនិយាយច្រើនណា ទៅបោអូនហៅបងវិញ អូយមិនគួរណាចាញ់ក្មេងសោះឯង មិនទៅអាគូផ្អកអាគូផ្អក អូអាបងអូនថ្លៃងាប់ហើយ ងាប់ អើយមិនទៅអាមកឆ្វាច់ដាច់ក ឃើញគេមកខ្វាច់ដាច់ក ហ្នឹងអាផ្អកឈ្ងុយ និយាយពួកម៉ា ហើយញូស្ទីលមកប៉ះជាមួយអញតែមួយទេនេះដាវអញគេពីដូនតាដកឆ្វាច់ដាច់ត្រឹមនឹងទៅដល់ ដូចប្រហុកដែរ ហើយអត់យល់អញថាដកដាច់កដកមកវាដាច់ត្រឹមនឹងហ្មង អូចឹងតា តែផ្អកមិនទៅ អើផ្អកវាឈ្ងុយរបស់ឯងមែនអាប៉ុន្តែអញបាយស៊ីផ្អកមួយជីវិតអញ្ចឹងឯងទៅផ្អកឯងមួយគីឡូនេះ ពួកម៉ា អើម៉េច ឥឡូវយើងដូចថាគ្នានេះវាចង់ដឹងតម្រេះពួកម៉ា អញក៏ចង់ដឹងតម្រេះឯងដែរ តាមការពិតតម្រេះរបស់យើងកាលនៅរៀននៅតែដែរ នៅដែរអញស្មាឯងកែអញស្មាខ្លួនអញកែដែរអូឯងអត់សួរណាមិញអញឆ្លើយខ្លួនអញ ឥឡូវចេះទៅណាយើងគិតតែឈប់ធ្វើអញ្ចឹងទៅពីថ្ងៃហ្នឹង ចុះនៅធ្វើអីទៀតអាការបោកប្រាស់គេហ្នឹងវាមិនជាល្អទេគេថាភូតច្រើនច្រើនចាញ់អាត្មាលួចគេវាគ្រាន់កាវាតន់វាក្រែលអញ្ចឹងទេយើងបដូរមុខរបរគិតរលេអាប៉ោងម្ដង អត់ទី អាហ្នឹងរត់ទៅធ្ងន់ បែងស៊ីសងកុំលេងឲ្យសោះកុំលេង លេងខ្លាឃ្លោកវិញ ហេមិនសិតលបែងទេ បើថាចេះទៅឥឡូវបៀអាប៉ោងខ្លាឃ្លោកហ៎អូជាយ៉ាត់កុំលេងលេងជុលមន់ អត់ទេ អត់ទេ កុំលេងចេះ អាហ្នឹងស្អី ទៅរកស៊ីជាមួយគ្នា ទៅស៊ីសាង ដើររកស៊ីសាងថ្មីសាងទុក ឲ្យតែឃើញគេលក់យើងស៊ីត្មង អត់ទេទិញដូរលក់យកចំណេញ អូអាហ្នឹងជួញប្រែ ជួញប្រែ អាហ្នឹងបើឯងនិយាយចឹងមកត្រឹមត្រូវជាមួយអញឯងទៅហៅរកស៊ីមកគេលក់បាយលក់ស្លយើងដើរដួសស៊ីវាដូចជាលួចគេទៀត ជួញប្រែដល់ជួញប្រមួងហូលទៀតហើយ យើងរកស៊ីអីវាតាមអីផ្លូវសច្ចធម៌ អើបកឲ្យមានមុខរបរជាអាជីពតោះអូន អាគ្រូផ្អកឈ្ងុយ អើយតែអាមកខ្វាក់ដាច់ក លោកថាមានតែសង្ឃឹមណាមានតែលោកអាចារ្យឯងទេសប្ងៃនេះនិយាយត្រង់ហើយលោកអាចារ្យល្បីទាំងត្រង់ភូមិខ្ញុំណែ ឈប់សិនមើលហើយថៃ ប្រពន្ធលោកសេដ្ឋីឲ្យខ្ញុំមកតាមលោកអាចារ្យថាលោកសេដ្ឋីគាត់ស្លាប់ហើយហ្នឹងហើយ ស្លាប់ ឲ្យលោកអាចារ្យទៅជួយព្រោះថាប្រពន្ធលោកសេដ្ឋីមានម្នាក់ឯងមានតែខ្ញុំនឹងនៅជួយនឹងមើលឥឡូវឲ្យខ្ញុំមកតាមលោកអាចារ្យទៅហ្នឹង តាមខ្ញុំទៅធ្វើអី ទៅចុះលោកអាចារ្យដឹងស្លាប់ហើយតែមានសពហើយលោកអាចារ្យតែគេរកលោកអាចារ្យទៅព្រោះលោកអាចារ្យល្បីមកស្រុកហ្នឹងហើយ អញ្ចឹងខ្ញុំទៅប្រោះគាត់ដើម្បីរស់ អីមិនប្រោះទេតែចុះលោកអាចារ្យដូចធំបែបខ្លាចខ្មោចទេ បើខ្លាចខ្មោចមិនមែនធ្វើអាចារ្យ ទេទៅយកទៅទីទៅធ្វើតែ អញចុះចាស់ហើយមិនញ័រ ទៅខ្លាចអីខ្មោចមនុស្សគេស៊ីតែខ្មោចហ្នឹងគេស៊ីអាសាកសពហ្នឹងមើលសាកសពតូចធំអីគេស៊ីអាទាំងអស់ហ្នឹងហើយលោកអាចារ្យ ដឹងហើយក៏ប៉ុណ្្នឹងចេះញីខ្ញុំមិនភ័យទេបើភ័យមិនធ្វើអាចារ្យទេ ឥឡូវទៅជាមួយខ្ញុំ ហើយនិយាយមានរៀបទំនឹបអីឲ្យខ្ញុំណៅ ហេចោះតែភ័យស្អីប្រពន្ធលោកសេដ្ឋីទាំងមូលហើយលោកអាចារ្យអីទៅខ្វល់អីនោះទាំងចង្អេទាំងកតាំងទាំងស្អីឲ្យតែអញ្ជើញទៅ ហើយងាប់យូរឯណៅ អេមកខ្ញុំតាមលោកអាចារ្យឯងភ្លាម ងាប់ភ្លាមមកភ្លាមហ្នឹងណា ប៉ុន្តែលោកសាក់សពលោកសេដ្ឋីនឹងចង្កាចហ្មិច ហេលុយកាក់អីគេមានរៀបចំអីស្រួលបួលឯប្អូន ថារៀបអស់ហើយនៅតែលោកអាចារ្យទៅដល់ហ្នឹងគេថយចាញ់អស់ហើយ ទៅដូចខ្ញុំដូចមិនបាច់ទៅទេ អេមានអាណាសង្ឃឹមទេមានតែលោកអាចារ្យអីហើយបើខ្ញុំមករមកពឹងពាក់ណាក់ស្រ័យលោកប្រពន្ធលោកសេដ្ឋីនៅចាំនោះ ហើយកុំទៅភ័យអារឿងចឹងនោះតោះទៅក៏ទៅស្លាប់គាត់ស្លាប់ ហ្នឹងហើយប្រពន្ធលោកនៅចាំហេអីនេះហេ ណា អីនេះហេតែផ្លូវទៅចេះទេហើយមកចំដៅទៅវត្តវិញ នៅឯមុខហ្នឹង ហ្នឹងហើយទៅមក ចឹងដើរមុខខ្ញុំកុំទៅភ័យ មក ហេចេះឈប់សិនមកនិយាយពីខ្មោចលោកសេដ្ឋីហ្នឹងងាប់រោគអី អីទៅបើគាត់រោគគាត់នៅក្នុងខ្លួនគឺថាវាពេញព្រៀបហ្មងបានងាប់ហ្នឹង គាត់ចាស់ មិនចង់រោគហ្មងរោគហ្នឹង ងាប់ថ្មិលហ្មង ងាប់ថ្មិលងាប់ភីងហ្មងហ្នឹងណា ហើយមានយកទ្រព្យសម្បត្តិអីទៅទេងាប់ហ្នង ខ្មោចណាស់យកទ្រព្យទៅ សង្ស័យឲ្យយកអស់ហើយមិនបាច់ទៅទេ អត់ទេគ្មានយកទៅទេនៅព្រាតព្រង នៅពេញហ្នឹងទាំងអស់ ហើយ ចឹងលុយកាក់អីអត់យកទេ បាទ រៀបចំខ្ញុំឲ្យស្រួលបួលណា កុំភ័យ អារឿងធ្វើដំណើរហេខ្ញុំដើរឆ្ងាយណាស់ផ្ទះនៅចិត្តឲ្យឆ្ងាយ នោះលំមក អេចឹងចាំខ្ញុំមកផ្លេតទៅយកឈើច្របសិនមកឈឺជង្គង់ណា បាទ អញហើយ អឺតែវាយនៅឈើច្របអាមិនចេះលោកអាចារ្យហ្នឹងតែនឹកដូចតូចចិត្តខ្លួនឯងនៅបំរើលោកសេដ្ឋីតាំងពីតូចក្រូចឆ្មាមកគួរតែមុននឹងគាត់ ចែកឋានទៅនឹងសរសេរលិខិតផ្ដល់គេមរតកកូនគាត់ថានៅក្រមុំអីចឹងភ្ជាប់សាច់ជាប់ឈាមនឹងឯងបានបានមកទៅដូចផឹកមកផ្ដាច់ត្មងកុំឲ្យឯងនឹកឃើញឯងនឹងមកអីថានៅជាមួយចែកចោះហើយបាយបាក់បាក់ដល់ហើយអូជើមកវិញមកអោមកជើ បងអើយបងម៉ែអើយថ្ងៃនេះទៅឡើងឃើញឪហើយ លោកអើយលោកស្លាប់ចោលខ្ញុំមកខ្ញុំនៅ2នាក់កូន3នាក់កូនម៉ងម៉ងឪវា